រីករាយវិញបាទនេះហើយមើលស្ថានភាពតម៉ូតូរថយន្តបាទនេះរថយន្តដែលរងការខូចខាតផ្នែកចម្រៀងខាងឆ្វេងបាទនៃរថយន្តដែលតែឆ្លាតលេខពេញ PAN 5179បំណែកនៃម៉ូតូបាទនេះតាមម៉ូតូគឺប្រភេទម៉ូតូស៊ុយគីឡេតបាទនេះប្រភេទម៉ូតូស៊ុយគីឡេតបាទនេះជាស្ដាយនេះបាទអពណៃខាងមុខបាទតិចតែម្ដងណាហើយសម្រាប់មិត្តភ័ក្ដិបាទអសញ្ញាតគាត់នៅត្រង់ចំណុចទីតាំងកន្លែងកើតហេតុក៏ប្រគំតែយំសោកបាទខ្លាំងមែនទែនម្ដងបាទសម្រាប់ជំនួយពលករនៅខាងលើហើយជួយចាត់ស្ដាយណាចាំពុនចូលនេះហើយអូគាត់មានប្រពន្ធកូនណាអូនកូនទៅកូនទៅត្រូវទៅអត់បានកូនម៉ាំងខែហ៎បងអើយបងអើយទៅបែរបងកូនទៅបានមួយខែទៅគាត់គាត់គាត់ទៅណាធ្វើដំណើរទៅណាចំណាយខ្ញុំកំធំបងទៅចំណាយទៅកំធំមិនតែជិះអង់គ្លេសណាបងទៅចំចៅវិញបងទៅចំចៅវិញណាបងទៅចំចៅតែមិញពិបាកខ្ញុំតែនោះពិបាកតិចទេថាទៅខ្លួនឯងពីទៅលាខ្ញុំទៅបងអើយវាលាទៅរហូតដល់ហើយណាអូខ្ញុំជួយដល់ហើយបងអើយព្រាមព្រាមមកលឿនពេកលឿនពេកបងមកទៅផ្ទៃទៅចាខ្ញុំបងព្រាមទៅចាទៅឡើយប៉ែតមកអត់អើយប៉ែតប៉ែតមកដល់មិញឯងប៉ែតណាគាត់គាត់ហត់ឯហ្នឹងខ្ញុំមិនជឿណាបងខ្ញុំចាំទេខ្ញុំមកចាំប៉ែតបងដាក់ព្រឺឥឡូវប៉ែតគាត់ឈ្មោះអីដែរបងទៅបងទៅបងទៅប្រពន្ធគាត់ណាបងចេះបងគាត់ចេះចេះចុះឥឡូវប្រពន្ធគាត់ទទួលដំណឹងហ្នឹងបានទេបងទៅទៅបាត់តែចេះទៅដល់មិនដឹងទេបើគាត់ដឹងគាត់ទួយកថាទេបាត់ស្អុយបងបាត់ស្អុយកូនខ្ចីទៀតទៅពេលអញ្ចឹងតែមួយខែហ្នឹងមកខែមកខែដែរអូសំរេចមែនតើអពុកម៉ែពូនេះដល់ឥឡូវនេះជួយរំព្រោះទៅបានស្លាប់បាត់ទៅហើយបាត់ចោលប្រពន្ធហើយកូនទៅតែបានមួយខែបាទកូនគាត់ទៅបានមួយខែទៅឆ្លងទន្លេបានមួយខែឥឡូវគាត់ទៅបានស្លាប់បាត់បោជីវិតទៅហើយប្រពន្ធកម្លាកូនបាទទៅតែមិត្តភ័ក្ដិរបស់គាត់ដែលនៅក្រុងចំណុចទីតាំងកន្លែងកើតហេតុបាទម៉ូតូម៉ូតូគាត់ជិះបានម៉ានម៉ានេះអូនជិះឯងបងម្នាក់ឯងទេបាទនេះម៉ូតូនេះបាទប្រភេទម៉ូតូអូស៊ីគីឡេតបាទផ្នែកខាងមុខប្រហែលតែខ្ទេចតែម្ដងណាបាទរួញកកខ្ទេចបាទហើយចំណែកឯនេះជិះម៉ូតូនេះប្រហែលស្លាប់បាត់បង់ជីវិតបាទនៅត្រង់ចំណុចទីតាំងកន្លែងកើតហេតុលឿនលឿនតែម្ដងបាទពិតជាតក់ស្លុតខ្លាំងមែនទែនសម្រាប់ពាក់ព័ន្ធអាកាសណៃខាងលើនេះបាទម៉ូតូស៊ុយគីឡេតរបស់គាត់ពាក់ស្លាកលេខកណ្ដាលបាទ 1AK4680 បាទឥឡូវនេះជួយរកគ្រោះទៅបានស្លាប់បាត់បង់ជីវិតទៅហើយបាទចោលប្រពន្ធហើយនិងកូនបាទតើតែបានមួយខែទេតាមបញ្ជាក់ពីមិត្តភ័ក្ដិអ្នកគាត់នេះបាទថាកូនទៅបានប្រពន្ធឆ្លងទន្លេទៅបានមួយខែទេអានោះគឺរជនបាទដែលបុកជាមួយនឹងម៉ូតូណាហើយខុសត្រូវយ៉ាងណាគឺខ្ញុំមិនដឹងទេសម្រាប់ពាក់ព័ន្ធនឹងករណីខាងលើបាទមានតែសមត្ថកិច្ចបាទជំនាញចរាចរណ៍លោកក៏ធ្វើការវាស់វែងទើបអាចដឹងថាតើទីទីខាងរថយន្តហើយនឹងម៉ូតូមួយណាខុសមួយណាត្រូវបាទចំណែកឯអ្នកបើកបររថយន្តកើតហេតុភ្លាមគឺបានរត់គេចចេញពីចំណុចនៃទីតាំងកន្លែងកើតហេតុប៉ុន្តែយើងឃើញថាមានបងស្រីម្នាក់ដែលហាងថាជាម្ចាស់រថយន្តដែលរថយន្តខាងលើគឺកូនចៅរបស់គាត់ជាអ្នកបើកបាទហើយបន្តពីបុកហើយគឺបានរត់គេចចេញទីតាំងចំណុចកន្លែងកើតហេតុតែម្ដងបាទពិតជាមិនធ្វើខ្លាំងមែនទែនសម្រាប់កាក់ទាំងខាងលើនេះបាទនៅលើផ្លូវ92បាទដែលស្ថិតនៅក្នុងសង្កាត់គោកឃ្លៀងខណ្ឌសានសុខរាជធានីភ្នំពេញបាទជុំវិញករណីខាងលើយើងឃើញថាបំណែកនៃរជនហើយនៅម៉ូតូគឺរប៉ាត់រប៉ាយបាទពេញលើដងផ្លូវតែម្ដងហើយជួររងគ្រោះត្រូវបានស្លាប់បាត់បង់អាយុជីវិតបាទនៅត្រង់ចំណុចកន្លែងកើតហេតុភ្លាមៗបាទដូចខ្ញុំបញ្ជាក់ថាខុសត្រូវគឺអត់ដឹងទេហើយយើងមើលអាចស្រាយទាំងអស់គ្នាទៅបាទហើយសមត្ថកិច្ចមូលដ្ឋានរួមទាំងមន្ត្រីជំនាញចរាចរណ៍នៃអកាន់ខែសុកបាទលោកក៏បានចុះមកដល់ត្រង់ចំណុចនេះទីតាំងកន្លែងកើតហេតុបាទកំពុងតែសនុំពរទៅខាងបងស្រីដែលគាត់បានចុះមកទីតាំងកន្លែងកើតហេតុដែលគាត់រអាងថាគាត់គឺជាម្ចាស់រថយន្តនឹងឲ្យគាត់ខលថាកូនចៅគាត់ដែលជាអ្នកបើកបររថយន្តបានមកត្រង់ចំណុចនេះទីតាំងកន្លែងកើតហេតុវិញបាទព្រោះអីម៉ូតូណាស់ណា
ពីកូនចៅរបស់គាត់បាទអញ្ចឹងគឺគាត់ដឹងច្បាស់ណាស់បាទថាកូនចៅគាត់ឥឡូវហ្នឹងកំពុងនៅទីណាព្រោះឯងទៅតែពុកមិញមិញនេះទេអញ្ចឹងណាបបជាមួយនឹងជនបាទដល់ជនខាងលើដូចឃើញអញ្ចឹងបាទរងការខ្វះខាតនៃចម្រៀងខាងឆ្វេងនៃជនបាទនេះបំណែកនៃម៉ូតូបាទសូម្បីតែកែបម៉ូតូកែបហ្នឹងគឺដាច់តិចទីអស់លីងនៅម្ដងបាទដាច់តិចម្ចាស់របស់អស់ហើយបាក់កែបអានីសានមកបាទអង្គការគាត់ជួយចាស់ខ្លួនណាបណ្ដាយរបស់ខ្ញុំបាទត្រូវជួយចាស់គាត់បើកមកបាទនេះបំណែកនៃម៉ូតូអីសំបីកំពុងសោហ្នឹងក៏ដាច់ពីក្នុងហ្នឹងណាចេញអស់អាលីងតែម្ដងបាទសភាពជាក់ស្ដែងកន្លែងកើតហេតុកំពុងតែបង្កមានការផ្ញើផ្អើលយ៉ាងខ្លាំងតាមមែនតើមកវត្តនេះមកកិច្ចអីបាទនេះសាច់ញាតិមិត្តភ័ក្តិមកគាត់ដែលកំពុងតែបើអោបតបយំបាទហើយមុននឹងពេលកាខែនោះគាត់ថាលាគ្នាហើយវាយជាមួយជួបហេតុការគ្រោះថ្នាក់ចរាចរណ៍នេះគឺស្លាប់តែម្ដងហើយស្នាក់នៅចំខាងបាទខ្ញុំគ្រូថាលីនេះមកខ្ញុំគាត់ទៅបាទអូខ្ញុំទៅស្រងរីបានខែលើទៅលឿនកំពុងទៅណាគាត់ទៅចែបងទៅគេបងអូអញ្ចឹងបងអូនតាមទៅបងអូចឹងបងអូនតាមទៅមិនបងពិបាកខ្ញុំដែរខ្ញុំទៅថាតាមពលរដ្ឋជីរឿននេះបងជីតិចតែទេវាថាលីលីខ្ញុំទៅថាតែមុនហីនិយាយតែប៉ុណ្ណឹងទេគាត់តែមុនខ្ញុំនិយាយថាវាទៅណាវានិយាយទៅគាត់ខ្ញុំសោចឹងក៏ងាយធ្វើទៅផ្ទះបងអូនឡាបងអូនខ្ញុំបាត់ឆឹងបាត់មកឆឹងខ្ញុំជឿថាបងអូនឯងបានទេបងថាចាំពេទ្យទៅថាចាំពេទ្យមកទៅនៅពេលពេទ្យមកនិយាយថាមកយឺតទេមកខ្ញុំទូយត់បានទេមានពាក់មួយអូនគាត់អត់ពាក់មួយហ្មងគាត់ពាក់មួយណាគាត់មានតែគាត់ដាក់ឡើងអូដាក់ឡើងពាក់តាពាក់មួយដល់ពាក់ចូលពាក់នឹងបោកក្បាលទៀតពាក់តាមានអុយមកហើយការតាមើលការគាត់មើលទៅពាក់មួយបាទចឹងឡើងអើយអុញមួយខ្ញុំខ្ញុំមកយកពាក់ច្បាស់កន្លែងទៅលឿនពេកលឿនទៅទូយើងបានទេបងទៅបីតែប្អូនខ្ញុំពឿនហ្នឹងគាត់ខ្ញុំមើលអត់ដឹងឲ្យគាត់ស្លាប់ទេខ្ញុំនិយាយមែនអារម្មណ៍ខ្ញុំមើលអត់ដឹងឲ្យគាត់ស្លាប់ទេបងព្រលៀមព្រលៀមណាទេបងចាំលើមិនអាយនៅស្រុកដឹងដល់អូនបងតែញ៉ៃបងញ៉ាំតែម៉ាខ្ញុំគាត់ដឹងម៉ាខ្ញុំគាត់សោយម្ដងគាត់ដឹងហ្នឹងបងបងគាត់ចេះមានអ្នកកាក់ដៃទៀតខ្ញុំអត់តាន់ហ៊ានប្រាប់គាត់ទេប្រពន្ធគាត់ក៏អត់តាន់ហ៊ានប្រាប់ដែរបងប្រពន្ធគាត់សរសៃឆេបងតើមកគាត់សរសៃឆេគាត់ថាថ្ងៃថ្ងៃបាក់លុយនោះទៅលេងកូនគាត់និយាយមកខ្ញុំហ្នឹងទេបងមកទៀតអូតែពេលឥឡូវគាត់មានបានទៅលេងកូនហើយគាត់ទៅចៅកូនបាត់ហើយកូនទៅមកខែទៅមកខែមកតែឆៃតែចៅកូននេះហើយខ្ញុំខ្ញុំចាញ់ហ្នឹងខ្ញុំនឹកថាថាបងអូននេះមិនចាញ់ពតិខាងវែកណាស់តែអរព្រមទៅតាមខ្ញុំស្មារតីរបស់នេះសម្រាប់ករណីកាលនេះបាទអរគុណបងអូនណាបាទមកផ្លែតោះអាចបានបាត់បង់សមាជិកក្រុមគ្រួសារជាទីស្រឡាញ់បាទដោយហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បាទបានកើតឡើងនៅលើផ្លូវបតុងបាទគេហៅថាផ្លូវ92ដែលស្ថិតនៅក្នុងសង្កាត់គោកលៀងខណ្ឌសែនសុខពេញអានេះគឺជារយន្តដែលបានបុកជាមួយនឹងម៉ូតូដែលដូចឃើញជាក់ស្ដែងនេះបាទដែលរងការខូចខាតផ្នែកជំនាញហើយយើងមកមើលចេះបាទខ្ញុំដាក់ឲ្យចេះមើលណាបាទខុសត្រូវយ៉ាងណាគឺយើងជាអ្នកសារព័ត៌មានយើងផ្សាយនឹងចំកណ្ដាលបាទអញ្ចឹងខាងណាខុសខាងណាត្រូវពុកម៉ែបងប្អូនយើងមើលទាំងអស់គ្នាទៅចោះបាទប៉ុន្តែអ្វីដែលគួរសោកស្ដាយគឺមនុស្សទៅបានស្លាប់បាត់បង់អាយុជីវិតទៅហើយបាទដូចឃើញជាក់ស្ដែងត្រង់ចំណុចកន្លែងកើតហេតុនេះបាទពួកអីខ្ញុំមានអត់ខ្សែបានតែលើខ្សែទេគាត់ត្រូវទៅលើសមាជិកលោកគឺជំនាញបាទចរាចរណ៍លោកធ្វើការបោះវែងទើបអាចដឹងថាតើភីជីខាងណាខុសខាងណាត្រូវបាទប៉ុន្តែសភាពជាក់ស្ដែងគឺទៅត្រង់ចំណុចខ្លាំងខាងគឺយើងឃើញថាប៉ុណ្ណឹងណាបាទនេះបំណែកនៃម៉ូតូបាទគឺលបាត់លបាយដល់ថ្នាក់ដាច់កែតចេញតែម្ដងបាទចេញពីម៉ូតូតែម្ដងហើយនេះម៉ូតូដែលប្រភេទស៊ុយស្ទីលិតបាទពណ៌សលាយក្រហមបាទដែលរងការខូចខាតបាទរួញកម៉ូតូបាទចូលឡើងដល់កន្លែងកែបតែម្ដងណាបាទអញ្ចឹងគឺបុកទៀតកែបបើងចេញតែម្ដងបាទហើយជួលក្នុងគ្រោះទៅបានស្លាប់លៀមលៀមនៅត្រង់ចំណុចនេះទីតាំងកន្លែងកើតហេតុបាទគឺគឺដូចជាឃើញចាប់ដែរអញ្ចឹង
nè bà slot lê cần đá bà mua ek sai sập vào mũi nhưng bài sập là quạt phơi đầm na tay mà này ai anh thế bà ta mà đòi play cài sập tí thì tư vì thằng cái màu lạnh bà ta mà đòi play cài phi đấy mà đòi toàn thằng này lại cài hết rồi bục mua nơi được lớn này ở dân khá lớn phơi đầm na vì lạnh mà cài vinh bà trả từ khía ai gọi thằng bạn bục khía giang pin đầm hưng mà đòi là thì kia mà tố bà slap liêm liêm nó toàn chủng nó như thi tăng cả lại cả hết bà giờ là thom chào của quân cố hay nâng sạch nhiệt bà krom rú xa bông phô ôn tại mà đó bà có thể tỏ sơ tăng mà tên bà ạ quân ạ bà mệt dương tăng ọc ní hả lời ní nhóm của sông bật bà chọc này cạp xa thì rô bà mình làm ớt dương chông nâng thư cạp để bằng thai em ta lưu cả tập qua nâng website nơi từ cả xong mà quân xong rồi đi công việc chui xe ăn chạy xong đây bảo